ព្រោះវាមាន3គ្រឿងនោះមើលជួសជុលអានេះមកផ្លេតជាងជាងចល័តមកដល់បន្លាយបាទនេះជាងអាលីអត់បានទេជាងសារមកធ្វើដល់មាត់បន្លាយកន្លែងមុំ3នេះនេះរបស់នេះរបស់មេមេខ្ញុំគាត់ជួយអត់យកលុយចេញតែព្រាចេញតែព្រាទេរុញអានេះដើម្បីយកឲ្យវាស្មើស្អាតនេះបងម្ចាស់គាត់ជួយខ្ញុំគេហៅថាសេះសសេះសគាត់ជួយខ្ញុំវាដៃវែងអាដៃខ្លីដឹកយកសម្រាមឲ្យស្អាតមើលមេឯងមេឯងដើរមើលមួយខ្ញុំតិចមើលមកស្រឡាញ់អាតកាយហើយវាអត់មានសម្រាមធ្លាក់មកកាយហើយអត់មានសម្រាមធ្លាក់មកហើយទឹកស្រកច្រើនណាស្រកនេះចង់ជាប់1ម៉ែត្រ2ម៉ែត្រអស់ហ្មងអស់ទឹកកន្លែងនេះជាព្រំបទលរវាងតកោហើយពូសែនជ័យយើងឈរកន្លែងនេះឈរទឹកដីពូសែនជ័យខាងនោះខាងតកោហើយអរគុណច្រើនដល់បងស្រីអភិបាលខណ្ឌតកោហើយអរគុណប្រជាពលរដ្ឋទាំងអស់ដែលនៅខាងតកោមានជ័យពូសែនជ័យបានរួមគ្នារៀបចំខ្ញុំកាយស្អីស្អីទាំងអស់ហ្នឹងទៅអស់អស់សម្រាមអស់អីអត់មានឃើញសម្រាមមកទៀតទេហើយទៅទឹមគ្នានេះក៏អរគុណទៅដល់អាដាមខួងស្រេងអបារាជធានីភ្នំពេញលោកបានជួយជំរុញការងារខ្ញុំនេះជួយឧបត្ថម្ភเพลงជួយលើកកម្លាំងទឹកចិត្តហើយមិនសមមិញក៏បានមានមោទនភាពដែរមោទនភាពអីមោទនភាពសម្ដេចតេជោលោកបានកោតសរសើរការដឹកនាំរបស់អាដាមខួងស្រេងថាមកប្រវត្តិសាស្ត្រមកចវាយក្រុងគឺអាដាមខួងស្រេងធ្វើការលឿនធ្វើការលឿនអានេះហើយដែលមោទនភាពសម្រាប់កូនចៅតើគេទៅសើមេកូនចៅនៅខាងក្រោមហ្នឹងមានទទួលផ្លែផ្កាទៅទាំងអស់សบายចិត្តសមមិញចេញមកវិញសบายចិត្តគឺការលឿនអានេះហើយដែលជាមោទនភាពសម្រាប់កូនចៅយើងសម្រាប់កូនចៅទាំងអស់ក៏ដូចជាមោទនភាពសម្រាប់ប្រជាពលរដ្ឋដែលបានចូលរួមសហការទាំងអស់គ្នាហើយខ្ញុំមានអីទេមានតែម្រាមដៃ10ជូនពរអាដាមខួងស្រេងអបារាជធានីភ្នំពេញឲ្យលោកមានកម្លាំងមាំមួនសម្រាប់ដឹកនាំរៀបចំក្រុងឲ្យបានល្អតទៀតហើយជាមួយគ្នានេះក៏សូមថ្លែងអំណរគុណទៅដល់លោកអភិបាលខណ្ឌខ្ញុំដែរដែលលោកបានជួយជំរុញនៃការស្ដារបលាយហ្នឹងហើយថ្ងៃនេះខ្ញុំបញ្ចប់នៅក្នុងបលាយកន្លែងរវាងមុំ3តកោពូសែនជ័យហើយនឹងមានជ័យហើយយើងគិតថាខ្ញុំនឹងបន្តទៅខាងលើដើម្បីរៀបចំកន្លែងហ្នឹងឲ្យស្អាតឃើញទឹករីកស្អាតហើយសូមឲ្យមួយទៀតចុងក្រោយចុងក្រោយទៀតសូមឲ្យសូមទៀតថាសូមឲ្យប្រជាពលរដ្ឋសូមអវបធរឈប់បោះសម្រាមចូលក្នុងបលាយបោះក្នុងលូក្នុងអីហ្នឹងសូមឲ្យបន្តសកម្មភាពឲ្យល្អសូមហ្មងសូមសូមសូមចិត្តសូមថ្លើមបងបងណាប្រជាពលរដ្ឋណាដែលលោកទម្លាប់អាបោះសម្រាមហូបកន្លែងណាចោលកន្លែងហ្នឹងសូមឲ្យចេញទៅឈប់ឲ្យភាពខ្មាស់អៀនមានភាពខ្មាស់អៀននេះពីព្រោះប្រជាពលរដ្ឋយើងគ្រប់ត្រូលច្រើនណាស់អារឿងសម្រាមអារឿងអីឃើញដល់យើងរៀបចំស្អាតទៅឃើញមួយមួយចេះមកដល់កន្លែងនេះស្អាតម៉េះហើយស្អាតម៉េះអញ្ចឹងឲ្យស្អាតពេលដែលខ្ញុំធ្វើនោះឲ្យស្អាតឲ្យពេលដែលយើងដកចេញទៅឲ្យអាវប្បធម៌ស្អាតហ្នឹងស្អាតរហូតទៅព្រោះយើងពេលដែលស្អាតទាំងអស់អាហ្នឹងមានអីសុខភាពគូនៅនឹងបរិស្ថានគូនៅនឹងទេសចរនៅនឹងចេះមកដល់ស្អាតឲ្យតែមកដល់កន្លែងហ្នឹងគឺអ្នកស្រុកជិះមកដល់មើលយីស្អាតម៉េះនេះអត់មានសម្រាមទេណានិយាយគ្នាអត់មានសម្រាមទេនេះសម្រាមចាស់ចាស់សម្រាមយកចេញអស់ទេអត់មានសម្រាមថ្មីមកនេះទេមកតងទេពីមុនគាត់បោះយ៉ាងបន្លំបន្លំពីមុនចេះតែបោះសម្រាមទៅវាឃើញកន្លែងហ្នឹងវាមានកំប្លោកផងមានសម្រាមផងចេះតែបោះគេថាបន្លំបាទឃើញទឹកស្រកមើលឃើញទឹកស្រកកន្លែងហ្នឹងទឹកស្រកច្រើនណាហើយមើលមើលស្អាតដល់នោះបើខ្វះពេកគាត់ជួយទៀតជួយពេកទៀតជួយត្រួតត្រាយផ្លូវបាទនេះឥឡូវយើងបានតែផ្លូវនេះផ្លូវស្អាតឃើញផ្លូវតាមមាត់បន្លាយមាត់អីហ្នឹងធ្វើទៅស្អាតកាយទៅអត់សម្រាមបាទអរគុណច្រើនខែប្រាំងខែផ្សាវិញទឹកបាត់ខៀវថ្ងៃនេះតែភ្លៀងមួយមេរួចទឹកអស់ទឹកខៀវឥឡូវវាអត់មានសម្រាមនេះនេះនេះបងអូនអើយអរគុណច្រើនម្ដាយស្លាប់ម្ដាយស្លាប់នៅនៅកំពង់ឆ្នាំងនៅកំពង់ឆ្នាំងហើយថ្ងៃនេះគ្នារួច7ថ្ងៃ7ថ្ងៃហ៎ 7ថ្ងៃឲ្យសៅហ្នឹងមែនអូអត់តាន់7ថ្ងៃផងមកចូលរួមជាមួយដែរអរគុណច្រើនហើយអរគុណច្រើនណាតែបានចូលរួមទាំងអស់គ្នាសម្រាប់ជាតិមៀតយុទ្ធភូមិយើងទៀតឲ្យស្អាតទៅចឹងមកកាយធ្វើស្អាតស្អាតហើយអញ្ចឹងសូមឲ្យពេលពួកខ្ញុំដកខ្លួនទៅធ្វើមកកន្លែងទៀតសូមឲ្យកន្លែងហ្នឹងឈប់ឲ្យមានសម្រាប់មានអីតទៀតសូមឲ្យសូមទៀតបងប្អូនប្រជាពលរដ្ឋយើងទាំងនៅតកោទាំងមានជ័យអូពោសែនជ័យខ្ញុំនេះកុំឲ្យបោះបោះសម្រាប់ចូលទៀតឥឡូវអស់ហើយអើយពេលមុនមើលមកទៅខ្លាចទី1ខ្លាចពស់ខ្លាចសត្វទី2ខ្លាចភ្លើងឆេះឆេះឥឡូវយើងយកអស់កុំឲ្យឆេះខែនេះវាក្តៅក្តៅខ្លាចពីណាមកបោះសម្រាប់អីកតុយប្រៃមិនតិចបោះចូលទៅឆេះបរិយគេខាងនោះឥឡូវយើងធ្វើស្អាតហើយថ្ងៃថ្ងៃ